អូខេសួស្តីពុកម៉ែបងប្អូនតោះគ្នាវិញកាន់ត្រឡប់ជាមួយនឹង Channel Cake Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលអាចនឹងហើយដែលអាចរកលុយបានអូខេបើកតាមរយៈ PayPal អូខេកម្មវិធីនោះគឺយើងបើសិនយើងធានានៅផ្ទះគឺយើងអាចរកលុយបានណាអូខេហើយយើងបើសិនជាយើងដើរហាត់ប្រាណយើងអាចដើរគឺយើងអាចរកលុយជាមួយកម្មវិធីនឹងបានដែរអូខេបាទឥឡូវចូលទៅកាន់ Play Store អស់គ្នាដើម្បីដំណើរកម្មវិធីនេះហ្នឹងនេះគឺកម្មវិធីហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចចូលក្នុង Play Store search ទៅហើយដំណើរកម្មវិធីហ្នឹងទៅហ្នឹងហើយបើសិនជាកុំអោយខាតពេលយូរពុកម៉ែបងប្អូនទាំងអស់គ្នាអាចចុចនៅខាងក្រោម description របស់ខ្ញុំបានហ្នឹងហើយខ្ញុំនឹងដាក់លេខកូដណែនាំរបស់ខ្ញុំហ្នឹងហើយនឹងដាក់link download ដើម្បីដំណើរកម្មវិធីហ្នឹងតោះអូខេចុចបើកចូលទៅក្នុងកម្មវិធីនឹងបងប្អូនទៅអូខេឥឡូវខ្ញុំបានថត screen ទុកដែរឥឡូវចាំតិចទៅខ្ញុំនឹងប្រាប់ពីរបៀបចុះឈ្មោះជាមួយនឹងកម្មវិធីនឹងយ៉ាអូខេនៅពេលពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីនឹងគឺពុកម៉ែបងប្អូនទាំងគ្នាឃើញតម្រងបែបហ្នឹងអូខេឃើញរងបែបហ្នឹងពុកម៉ែបងប្អូនអ្នកគ្នាវាទៅស្វែងទៅហ្នឹងហើយវាទៅស្វែងរហូតទៅដល់ចំណុចទី5នេះទៅគឺគេនឹងឲ្យតម្រងបែបនេះគឺពុកម៉ែបងប្អូនអ្នកគ្នាចុច start នេះទៅអូខេចុច start ទៅគឺចូលដល់តម្រងបែបនេះទៀតគឺពុកម៉ែបងប្អូនអ្នកគ្នាតម្រងបែបនេះនោះតើទៅពុកម៉ែបងប្អូនអ្នកគ្នាមាន account កម្មវិធីនឹងស្រាប់អូខេហ្នឹងហើយអញ្ចឹងបើសិនជាអត់មានទេយើងចុចនៅខាងក្រោមនេះអូខេដើម្បីចុះឈ្មោះអូខេហ្នឹងហើយមកដល់តម្រងបែបនេះគឺពុកម៉ែបងប្អូនអ្នកគ្នាអស់វាមកក្រោមទៅគឺយើងចេញពាក្យនិចនេះហើយអញ្ចឹងឃើញចេញពាក្យនិចអញ្ចឹងយើងចុចពាក្យនិចនៅខាងក្រោមហ្នឹងទៅគឺវាមិនចូលដល់តម្រងមួយនេះតម្រងមួយនេះគឺគេឲ្យពុកម៉ែបងប្អូនអ្នកគ្នាដាក់ឈ្មោះមកដាក់ឈ្មោះអីក៏ដាក់ទៅអូខេនៅពេលដែលដាក់ហើយចុចនិចកន្លែងនេះទៅហ្នឹងហើយនៅពេលដែលចូលមកដល់ឡៃហ្នឹងគឺវាលោតឡៃ password អូខេដាក់ឡៃ password មកតែដូចថាខ្ញុំអត់បានថតខ្ញុំរំលងនឹងមួយpassword ហ្នឹងគឺយើងចាប់ពី8ខ្ទង់ឡើងតែតែដល់ពេលដែលដាក់ password ហើយចុច nick មួយទៀតតែគឺលោតតម្រងដាក់ gmail អូខេដាក់តម្រងដាក់ gmail ហើយគឺដាក់ gmail អីដាក់តែសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអូខេនៅពេលដែលដាក់ហើយគឺពុកម៉ែបងប្អូនទាំងគ្នាចុច nick នេះទៅគឺវាមកដល់តម្រងនេះមួយទៀតហើយអូខេនៅពេលមកដល់តម្រងមួយនេះមួយទៀតគឺពុកម៉ែបងប្អូនអ្នកគ្នាចុច yes ទៅអូខេនៅពេលដែលចុច yes ហើយគឺអស់ហើយឥឡូវខ្ញុំប្រាប់ពីរបៀបដែលដាក់យកលុយ1ដុល្លារពីកម្មវិធីហ្នឹងបើសិនជាពុកម៉ែបងប្អូនតអ្នកគ្នាអត់ដាក់លេខកូដទេគឺពុកម៉ែបងប្អូនអ្នកគ្នាមិនអាចបានលុយ1ដុល្លារ free free បានទេអូខេអញ្ចឹងកម្មវិធីហ្នឹងគឺគេតម្រូវឲ្យពុកម៉ែបងប្អូនអ្នកគ្នារកលុយឲ្យគ្រប់15ដុល្លារបានអាចដកចេញពីកម្មវិធីនឹងបានអូខេហ្នឹងហើយឥឡូវនៅពេលដែលចូលមកដល់តម្រងដំបូងគឺវាចេញបែបហ្នឹងតម្រងដើមមកវាអូខេហ្នឹងហើយអញ្ចឹងសូមពុកម៉ែបងប្អូនអរគ្នាមើលមកខាងក្រោមហើយចុចពាក្យមនុស្សខាងក្រោមនេះហ្នឹងហើយចុចពាក្យខាងក្រោមហ្នឹងហើយចាំតិចខ្ញុំប្រាប់ពីរបៀបនេះហ្នឹងហើយនៅពេលដែលចុចពាក្យខាងក្រោមហើយគឺវាចេញតម្រងបែបនេះអូខេចេញតម្រងលេខកូដរបស់ខ្ញុំអញ្ច
ចឹងនៅពេលដែលពួកម៉ែបងប្អូនទាំងនេះចង់ដាក់លេខកូដរបស់ខ្ញុំគឺចុចអាសនៅខាងក្រោមនេះខ្ញុំគូសនេះចុចកន្លែងហ្នឹងទៅគឺវាចូលដល់តម្រងមួយនេះហើយហ្នឹងហើយចូលដល់តម្រងមួយហ្នឹងពួកម៉ែបងប្អូនទាំងនេះគ្រាន់តែយកលេខកូដនេះដាក់លេខកូដហ្នឹងទៅគឺចុចដានទៅអូខេចុចដានហើយគឺវាលោតតម្រងមួយទៀតហើយបានន័យថាយើងដាក់ Gmail ត្រឹមត្រូវនៅក្នុងនេះទូរស័ព្ទដៃរបស់យើងបើមិនយើងអត់ដាក់ Gmail ត្រឹមត្រូវយើងមិនអាច verify លេខកូដរបស់យើងបានទេអញ្ចឹងវាត្រូវផ្ញើលេខកូដ6ខ្ទង់ចូល Gmail របស់យើងអញ្ចឹងយើងយកលេខកូដ6ខ្ទង់ហ្នឹងមកដាក់កន្លែងហ្នឹងមកហើយចុចនេះទៀតទៅគឺយើងនឹងទទួលបាន1ដុល្លារ free free ហើយគឺមានតែប៉ុណ្្នឹងទេបើមិនយើងដាក់ Gmail ខុសពីក្នុងទូរស័ព្ទដៃរបស់យើងគឺសារលោតទៅទូរស័ព្ទដៃផ្សេងអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងឯងចឹងឥឡូវខ្ញុំប្រាប់ពីរបៀបដែលរកកាក់ free free ជាមួយនឹងកម្មវិធីមួយហ្នឹងហ្នឹងហើយអូខេនៅពេលដែលចូលដល់តម្រងនៅក្នុងកម្មវិធីហ្នឹងពុកម៉ែបងប្អូនទាំងគ្នាកលែកមើលទៅខាងលើគឺឃើញសញ្ញា4ជ្រុងនេះអូខេហ្នឹងហើយចុចអាសញ្ញាជ្រុងហ្នឹងទៅគឺវាលោតចេញតម្រងបែបនេះហើយអូខេហ្នឹងហើយនៅពេលដែលលោតចេញតម្រងបែបនេះគឺយើងអាចរកលុយ free បានដែលក្រាន់ចុចកលែងនេះទៅអូខេអត់ចុចនៅកន្លែងហ្នឹងតែបើសិនវាចុចដាចុចវាម្ដងពីរដងហ្នឹងតែណាអូខេឡើងចាំតិចជួនកាលវាចុចដានកាដាតែណាឥឡូវបើសិនវាចុចអត់ដាអញ្ចឹងគឺយើងអត់អីទេគឺវាកំពុងតែវានេះដាក់ដើម្បីអស់នាទីយើងនឹងបានអា লাই នេះលូតខៀវយើងនឹងទទួលបាននេះគេគិតជា easy ឯងនេះចំនួននេះខ្ញុំរើមិនដែរទេខ្ញុំចោះឈ្មោះមិនគេគិតចំនួនប៉ុណ្ណេះ easy អូខេគឺយើងនឹងទទួលបាន20000 easy ទៅពេលដែលយើងដាក់លេខកូដនៅណាម្នាក់ឬក៏យើងយកលេខកូដគេមកដាក់យើងណាអូខេចឹងនៅកន្លែងនេះយើងអាចរកលុយបានបើសិនជាវាលោតសញ្ញាក្រហមក្រហមនេះអូខេឥឡូវវាលោតហើយអានេះវាអត់តន់លោតចឹងខ្ញុំចុចកន្លែងនេះមួយដែលមានសញ្ញាក្រហមក្រហមនៅលើនេះហ្នឹងឥឡូវគេឲ្យរកចំនួនថ្ងៃអូខេហើយចំនួនថ្ងៃមិនឥឡូវយើងចុចលេខសញ្ញាបូកនឹងមួយទៅសញ្ញាបូកមិញចឹងយើងអស់ថ្ងៃមិញចង់ថ្ងៃទី18អូខេហើយអីមិនចង់ថ្ងៃទី18យើងត្រូវបញ្ជាក់មើលឥឡូវនេះដែរនេះបើសិនវាលោតថ្ងៃណានេះថ្ងៃឥឡូវនេះសិនវាលោតថ្ងៃ18អញ្ចឹងយើងត្រូវចុចឥឡូវសញ្ញាបូកនេះទៅរកថ្ងៃ18ហើយត្រូវថ្ងៃទី18ទៅហ្នឹងហើយចុចដានទៅឥឡូវចាំតិចនៅពេលចុចដានហើយគឺវាឲ្យយើងនេះគូលីកោតាមវាគូលីកោតាមវាយ៉ាងម៉េចគូអាបែបផ្សោតនឹងឥឡូវខ្ញុំទូបាននេះឥឡូវយើងចុចនេះអូខេតើឥឡូវយើងថយមកក្រោយទៅមកយើងនេះមកដារនេះអាណាក្រហមក្រហមគឺយើងអាចរើលុយ free free ពីកម្មវិធីនឹងបានដែរអូខេឥឡូវ1400ជាងអានេះ1000 easy ជាងអូខេនិយាយទៅគឺងាយស្រួលគឺយើងអាចរើលុយបាន1 2 4 6សម្រាប់6ហ្នឹងគឺយើងអាចរកលុយបានទាំងអស់អូខេអាចរកលុយ free ហ្នឹងហើយអាទី4នេះគឺការ invite friend
ហ្នឹងហើយ invite friend នៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាដាក់លេខលេខកូដ6ខ្ទង់របស់ខ្ញុំនេះគឺពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបានពិន្ទុ20000 easy ស្មើនឹង1ដុល្លារអូខេស្មើនឹង1ដុល្លារតែខ្ញុំបានតែ50សេនទេហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ដាក់លេខកូដចឹងណាហ្នឹងហើយនៅពេលពុកម៉ែបងប្អូននេះដាក់ហើយគឺវាអាសាលោតណាគឺវាលោតរហូតចឹងយើងចុចនឹងទៅហើយរកថ្ងៃនឹងទៅគឺយើងនឹងអាចរកពិន្ទុជាមួយនឹងកម្មវិធីនឹងបានហើយអូខេគឺងាយស្រួលទេអត់មានអីបាក់ទេក៏ការរកពិន្ទុជាមួយនឹងកម្មវិធីហ្នឹងគឺយើងនៅកន្លែងណាក៏យើងអាចរកបានដែរអូខេហ្នឹងហើយយើងចុចចឹងទៅហើយអានេះចុចសញ្ញាព្រួញទៅណេះវិញទៅគឺយើងទទួលបានពិន្ទុហើយអូខេណៃនេះងាយស្រួលទេឃើញទេងាយស្រួលចឹងបើសិនជាចន្លោះកន្លែងណាលោតអាក្រហមនៅលើក្បាលកម្មវិធីហ្នឹងគឺយើងអាចរកបន្ទុករបស់យើងនៅកន្លែងនេះបានហើយអូខេចឹងនៅពេលដែលយើងកម្មវិធីហ្នឹងគឺតម្រូវឲ្យពួកម៉ែបងប្អូនទាំងអស់គ្នាគ្រប់ចំនួន15ដុល្លារបានអាចដកលុយពីកម្មវិធីហ្នឹងបានអូខេឥឡូវយើងទៅមើលកន្លែងកបោបលុយគឺខ្ញុំទំបានប៉ុណ្ណេះទេហ្នឹងហើយគឺគេនៅពេលដែលពុកម៉ែបងប្អូនចុះឈ្មោះដំបូងគេឲ្យ10000 easy សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះដំបូងតែបើសិនជាយើងដាក់លេខកូដគេទៀតយើងបានទទួលបាន20000 easy ទៀតហើយយើងរកបន្ទុកនៅក្នុងនឹងទៀតទៅគឺយើងនឹងទទួលបានលុយឯងអូខេទទួលបានលុយសួរសួរពីកម្មវិធីហ្នឹងហើយហ្នឹងហើយកម្មវិធីហ្នឹងក៏អត់មានអីច្រើនដែរគឺមានតែប៉ុណ្្នឹងដែរទេហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មកថ្មីហ្នឹងហើយគាត់ដែលអត់ទាន់បានជួយ Subscribe ហ្នឹងហើយកុំភ្លេចជួយ Subscribe ដើម្បីទទួលបានវីដេអូដែលខ្ញុំផុសរកលុយតាមរយៈ Online ជារៀងរាល់ថ្ងៃជាមួយនឹង Channel KH Money Online ទាំងអស់គ្នាហ្នឹងហើយកុំភ្លេចជួយ Like អ្នកមួយហ្នឹងហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ